ពុទ្ធបរិស័ទនៅក្នុងសហរដ្ឋអាមេរិកនិងពុទ្ធបរិស័ទដែលរស់នៅក្នុងក្រុងស្រីសុផាន់ខេត្តបន្ទាយមានជ័យនៅក្នុងថ្ងៃនេះមានសទ្ធាចារតឡាបានចូលរួមប្រគេនចង្ហាន់ព្រះសង្ឃដែលគង់នៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យ លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃពុធ15កើតខែចេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី21ខែឧសភាឆ្នាំ2021ពុទ្ធបរិស័ទនៅក្នុងនិងក្រៅប្រទេសរួមមានពុទ្ធបរិស័ទនៅក្នុងសហរដ្ឋអាមេរិកនិងពុទ្ធបរិស័ទដែលរស់នៅក្នុងក្រុងស្រីសុផាន់ខេត្តបន្ទាយមានជ័យ ចំថ្ងៃបុណ្យវិសាខបូជាអន្តរជាតិដែលគេប្រារព្ធយកថ្ងៃទី26ខែឧសភាឆ្នាំ2021នេះការប្រារព្ធធ្វើកម្មវិធីបុណ្យវិសាខបូជានេះគឺរំលឹកដល់ព្រឹត្តិការណ៍ដ៏ពិសេសទាំង3ដែលតាក់ទងនឹងព្រះសម្មាសម្ពុទ្ធព្រឹត្តិការណ៍ទាំងនោះគឺការប្រសូនការត្រាស់ដឹងការចូលបរិនិព្វានក្នុងនោះក៏មានពុទ្ធបរិស័ទដែលរស់នៅក្នុងភូមិព្រះពលាសង្កាត់ព្រះពលាបានចូលរួមចំណែកកសាងនិងថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តផងដែរ ដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់ នឹងចូលរួមចាក់ដី1,565,000ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសុខោពញ្ញសៈឧជ្ជយោការសន្សំបុណ្យរំលែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ